នៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលំអិតលំអោននមស្ការចំពោះព្រះភគវន្តមុនីសម្មាសម្ពុទ្ធមានព្រះភិអង្គនោះមួយអន្លើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លាដ៏ក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះពុទ្ធជ័យមុនីបណ្ឌិតខឹមសនព្រះមេគុណរាជធានីភ្នំពេញសម្តេចព្រះមង្គលមុនីរៀងសីហ៊ូឈីនៀតនិងព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈសូមចម្រើនពរលោកជំទាវនិនសុផុនអ្នកតំរាងរះខេត្តតកែវលោកជំទាវកែវសួនសុភីសសុខាញោមជំទាវទុនអេសូហ្វីព្រមទាំងលោកជំទាវអេដាមអស់លោកលោកស្រីទាំងអស់និងញោមជំទាវប៉ាងសុខាញាតិញោមច្រើនទៀតទាំងអស់ដែលបានគង់អង្គុយត្រៀបត្រានៅក្នុងកូនសាលាឆាន់នេះតូចមួយរួមឃើញចុះមកដល់រួតទេណារួមឃើញបានគេចាប់ដៃអូសចូលមកស្មានតែកន្លែងគេឆុងកខ្វេទៅមកដឹងអីកន្លែងទេសនាតូចចេះស្អាតក្ដៅស្រួលខ្ញុំណាហ្នឹងប្រហែលថ្ងៃនេះមករត់ចុះរត់ឡើងទាំងពីឥណ្ឌូនេស៊ីមកទៅមកដល់យប់មិញពោះទៅស្រុកចាមនោះទៅហើយសម្ដែងពធទេសនាសម្ដេចប្រាប់ថាក្រេនេះក្រេទី6ហើយក្រេចុងក្រោយហើយហ្នឹងហើយក្រេ6ក្រេហើយស្ដាប់ឡើងចង់ហឹងកជាហើយមើលទៅមកលោកមកទេសទៀតហើយដល់ហើយដល់បែរចុះឡើង6ក្រេហើយវាឡើងខ្យល់ចេញចាំទៅជីហើយមើលទៅងាកទៅណាក៏ធាត់ហើយ6ក្រេហើយនឹងទេណាទេទៀតតែធ្លាក់ដល់ម៉ោង8 9យប់នោះចាំចប់ទេសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទវត្តពេជ្រសាដែលជាទីកន្លែងសម្ដេចជាម្ចាស់បានសាងព្រះភ្នោះបួសមានអនុស្សាវរីយ៍យ៉ាងច្រើននៅក្នុងទឹកដីវត្តនេះហើយមករយៈចុងក្រោយនេះព្រះអង្គបានមកកសាងដោយមានការជួយជ្រោមជ្រែងពីញាតិញោមជាច្រើនទាំងអ្នកមុខអ្នកការមន្ត្រីរាជការអាយដមជាចន្ទោលោកជំទាវខៀវស៊ីណាព្រមទាំងបរិស័ទដតីជាច្រើនទៀតបានចូលរួមជួយកសាងវត្តពេជ្រសារបស់យើងវត្តនេះសំណាងណាស់លោកគ្រូចៅតិកាសម្ដេចលោកមកជួយធ្វើបានច្រើន
លោកគ្រូចៅតិការមិនពិបាកប្រមាណទេព្រោះសម្ដេចលោកចេញពភៈចេញមុខគង់គាញាតិញោមយកមកជួយកសាងវត្តយើងចឹងលើឆ្លងសីមាសីមានេះគ្មានគម្រោងអីទេនឹកឃើញធ្វើយូរហ្មងបោះប្រូក្រាមហ្មងមើលលោកវត្តបន្ទុំលឹងស្រកគីឡូចង់អស់ហើយមួយអាទិត្យនេះដាក់ចុះសីមាចុះភ្លាមហ្មងចែកជើងគ្នាព្រាតសីមាលឿនលឿនចាប់ចាប់ប៉ិនបានញាតិញោមមកជួយជ្រុំជ្រែងឥឡូវសទ្ធាមានហើយពុទ្ធបរិស័ទអ្នកមុខអ្នកការញាតិញោមពុទ្ធបរិស័ទវត្តបានធ្វើហើយឥឡូវសួរថាធ្វើវត្តហើយធ្វើអីទៀតរឿងនៅតំណងទេណោះឥឡូវវិហារធ្វើហើយកត់សល់បន្តិចទេតែសម្ដេចក្អកទៅពីវិខឹសទៀតបានទៀតហើយមិនទេកត់បានហើយវិហារបានហើយស្អីបានអស់ហើយកត់លោកប៉ុណ្ណឹងបានហើយបាច់ស្អាតពេកទេមិនបាច់ស្អាតដូចកត់ញោមដូចផ្ទះញោមទេតែស្អាតដូចផ្ទះញោមពេកហ្នឹងគ្មានរៀនទេគេទៅពីសឹងហ្នឹងឥឡូវសទ្ធាមានហើយវត្តកសាងហើយតើត្រូវធ្វើអ្វីទៀតសម្រាប់ពុទ្ធបរិស័ទនឹងប្រសង់កាលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ស្ដេចទ្រង់គង់ធរមាននៅស្ដេចគង់ប្រថាប់នៅវត្តមួយឈ្មោះខោសិតារាមទីបក្រុងរាជគ្រឹះសម័យកាលនោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសំដែងធម៌6ញាតិញោមជាដល់ពួកភិក្ខុទាំងឡាយឈ្មោះថាសារណីយធម៌ធម៌នេះប្រែថាធម៌ជាទីរលឹកអ្នកញោមស្ដាប់បន្តិចទៅហ្នឹងណារលឹកយ៉ាងដូចម្ដេចសម្រាប់ពួកភិក្ខុនិងពុទ្ធបរិស័ទដែលជាអ្នកកាន់ព្រះពុទ្ធសាសនាព្រោះធម៌ព្រះអង្គត្រាស់សម្ដែងថាកណាតបដិបត្តិវានាំឲ្យសពប៉ុន្តែកន្លងមកខ្លះយើងនាំនាងធ្វើបុណ្យឲ្យវាអត់បានសពវាទៅបានទៅទុកវិញតើវាមានអ្វីខុសឆ្គងនៅក្នុងការបដិបត្តិនោះអញ្ចឹងព្រះអង្គសម្ដែងធម៌មួយឈ្មោះសារណីយធម៌ធម៌ហ្នឹងប្រែថាជាទីរលឹកធម៌ដែលគួររលឹកជាប្រចាំសម្រាប់ភិក្ខុសង្ឃទី1ព្រះអង្គត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយមនាលអ្នកទាំងឡាយចូលអ្នកមានមេត្តាកាយកម្មចំពោះគ្នានឹងគ្នាអ្វីជាមេត្តាកាយកម្មមេត្តាកាយកម្មទង្វើណាមួយដែលនាំមកទង្វើណាមួយដែលវាកើតចេញពីក្តីស្រឡាញ់ដោយកាយលោកហៅថាមេត្តាកាយកម្មដូចជាលោកគ្រូចៅតិការអីចឹងត្រូវមានមេត្តាកាយកម្មចំពោះភិក្ខុសង្ឃដែលរស់នៅក្នុងវត្តនោះកំឲ្យខុសដៃយួរដៃកំឲ្យខុសជើងយួរជើង
ព្រះលោកឲ្យមានមេត្តាកាយកម្មញោមចឹងដែរធ្វើវត្តហើយជីកស្រះហើយកុំលួចត្រីលោកហ្នឹងយប់ឡើងបងស្អែកឡើងយកមកមកកតោប្រគេនលោកដឹកគុណនោះអចងងប់ហើយតាមពិតគេលួចត្រីពីវត្តមកសោះបាត់តែកន្លះខែត្រីឈប់មកស្ងាត់ឈឹងវត្តហ្នឹងមានណាញោមនៅចិត្តវត្តហ្នឹងដាក់ឡើងខ្ទេចអាហ្នឹងគេថាអត់មានមេត្តាកាយកម្មទេអំពើអ្វីដែលជាអកុសលតាមកាយឈ្មោះថាមិនប្រកបដោយមេត្តាភិក្ខុសង្ឃចឹងដែរញាតិញោមនឹងធម៌ដែលត្រូវរលឹកប្រចាំថ្ងៃណាញាតិមិនប្រកបដោយអ្វីដែលជាអកុសលទង្វើនេះមិនសូវកើតមានទេនៅក្នុងពុទ្ធបរិស័ទក្តីប្រសង្ឃក្តីមិនសូវជាមានទេព្រះភិក្ខុសង្ឃបកុលចតិកាបកូនណាម្ចាស់មេត្តាកាយកម្មនេះសំខាន់ណាជាពិសេសព្រះអង្គដែលជាអ្នកឃុំគ្រងបចោតិកាអោបកសោបសាមណេរតូចតាចនោះហ្នឹងហើយព្រោះទង្វើអ្វីដែលប្រកបដោយកាយរបស់បកូនណាតែងคล้ายទៅជានិមិត្តរូបល្អផងតែងคล้ายទៅជាបណ្ដាសាដ៏អាក្រក់នៅក្នុងជីវិតរបស់ភិក្ខុសង្ឃផងញាតិញោមលោកមន្តីឯដំនៅវត្តនេះណាបើបួសពីតូចផងខ្លាចលោកគ្រូណាស់ទៅខ្លាចខ្លាចលោកគ្រូចារតការនឹងជាងខ្លាចខ្មោចទៅទៀតណាខ្លាចខ្មោចទៅនងល្មមអាចទៅខ្លាចលោកគ្រូនេះខ្លាចហើយតែខ្លាចជាងលោកគ្រូចារតការទៀតហ្នឹងគឺញោមមេចុងភៅវត្តហ្នឹងរហ្មងណានិយាយយាយកាយណានៅវត្តណាទៅធ្លាប់បួសនេនដឹងណាថ្ងៃណាគាត់ហត់គាត់វិញទៅគាត់ចៅលោកនេននឹងវេឆាណែគុណនេននោះឆាប់ហើយយើងនេះបែកញើសគាត់ឃើញវេឆាមកចំមុខយើងឯណាអញ្ចឹងត្រូវមានមេត្តាកាយកម្មអានឹងរឿងពិតនៅក្នុងវត្តណែញាតិញោមប្រកូនណាម្ចាស់ទី2ព្រះអង្គលោកឲ្យមានមេត្តាវិជ័យកម្មមេត្តាកាយកម្មនេះមិនសូវអនមេត្តាកាយកម្មនេះវាមានច្រើនហើយអីហើយតែមេត្តាវិជ័យកម្មនេះមិនសូវសម្បូរដែរទេអ្វីជាមេត្តាវិជ័យកម្មមេត្តាវិជ័យកម្មគឺជាការពោលដោយវិជ័យសុចរិតប្រកបដោយមេត្តាអ្នកដែលពោលពាក្យតគោះបោះបោដាក់លោកគ្រូចារិកាមានតែញោមជុំវិញវត្តនោះឯងហើយអ្នកដែលលោកគ្រូចារិកាពោលពាក្យតគោះបោកបោកគឺពោលទៅដាក់ញោមជុំវិញវត្តនឹងដែរនោះឯងអញ្ចឹងព្រះអង្គលោកថាពុទ្ធបរិស័ទក្តីភិក្ខុសង្ឃក្តីត្រូវមានមេត្តាវិជ័យកម្មគឺមេត្តាវិជ័យសុចរិតនោះឯងត្រូវមានវេតាមានន័យថាការដែលពោលពាក្យហ្នឹងឲ្យពីរោះញាតិញោមណាហ្នឹងហើយពីរោះពោលពាក្យខ្លះនិយាយតែមួយម៉ាត់ងប់ញោមងប់លោកគ្រូចារិកានោះថាតែមួយម៉ាត់ងប់គ្មានអីតរួចទេលោកគ្រូចារិកាវត្តពេជ្រសាលមិនដឹងអាស្អីទេឧស្សាហ៍តែឃើញនាងមួយដើរកវែលគាត់តែប៉ុណ្្នឹងងប់ហ្មងលោកកោះខ្យល់មួយតិចអញ្ជាផងណាហ្នឹងណែមួយម៉ាត់ងប់ញោមណាមួយម៉ាត់រស់មួយម៉ាត់ងប់អញ្ចឹងព្រះលោកថា
ពជាពុទ្ធបរិស័ទក្តីប្រសង្ឃក្តីត្រូវចម្រើនមេត្តាវិជ័យកម្មនឹងឲ្យច្រើនទី1លោកថាកុំនិយាយពាក្យដែលមិនពិរោះបរុសវេចាណាបើជាលោកគ្រូចៅតិការពោលពាក្យជាមួយប្រសង្ឃនឹងណាឲ្យពិរោះដែរមិនពិរោះរហូតទេប៉ុន្តែពិរោះដែរក្រាន់បើដែរល្មមតែថានឹងពាក្យណាដែលនិយាយទៅទៅកុំឲ្យវាបង្កប់ទៅដោយការប្រមាថការទៀនព្រោះវាចានេះវាមុតជាងកំបិតទៀននេះញោមទៅវារបួសហើយវាមិនជាទេចង្ការមុតមកជីវិតនោះអានោះវាឈាមហូរមកជីវិតឃើញតែមុខនឹកឃើញរឿងនឹងត្រង់ហ្នឹងចឹងព្រះលោកហាមលោកថាត្រូវមានមេត្តាវិជ័យវិជ័យកម្មអ្វីមេត្តាវិជ័យកម្មមិននិយាយនិយាយឲ្យវាលើសពីអ្វីការពិតទៅនោះនិយាយទៅតាមអ្វីដែលវាសភាវៈពិតនិយាយតាមធម្មតាពាក្យដែលនិយាយទៅប្រកបដោយក្តីស្រឡាញ់មិនប្រកបទៅដោយការបញ្ចាច់បញ្ចើឬក៏វាខុសពីការពិតទៅទេអានឹងហេតុដែលមិនប្រកបដោយមេត្តាវិជ័យកម្មនោះវានាំមកនូវការបែកបាក់សាមគ្គីប្រជាពុទ្ធបរិស័ទយើងនឹងលោកគ្រូចាតិការអញ្ចឹងដែរប្រគល់នាមចាស់ដូចគុណេនតូចតូចមកបួសរៀនជាមួយអីហ្នឹងសិតទៅត្រូវការលួងលោមពីលោកគ្រូធំហើយជាពិសេសនៅតាមជនបទនេះគ្រួសារខ្លះគ្មានភាពកក់ក្ដៅទេចឹងមកដល់វត្តនឹងឃើញព្រះឃើញលោកនឹងគឺគ្នាមានអារម្មណ៍ថាទីនេះវាកន្លែងនាំមកនៅសុខគ្រួសារខ្លះបើកភ្នែកឡើងមានតែជេរហើយនឹងបចោហើយនឹងវាយសពបែបយ៉ាងចឹងពួកអ្នកបួសមួយចំនួនដែលចាកចេញមកពីតកូលទីតីទីតីនឹងដែលធ្លាប់ទៅទទួលរួងនៅអំពើហឹងសានៅក្នុងសង្គមនឹងមកដល់វត្តនឹងអាចជួយចូលមកដល់វត្តនឹងលបងវត្តនឹងគឺហាក់ដូចជាកន្លែងមួយឋានសួគ៌សម្រាប់គ្នាមកកសាងជីវិតអញ្ចឹងមេត្តាវិជ័យកម្មនឹងជាឱសថមួយលើកមនុស្សឲ្យរស់ណាកណាម្ចាស់លើកមនុស្សឲ្យរស់ណាពួកការកសាងសង្គមវាផ្ដើមចេញពីអញ្ចឹងដែរទេណាមកជួបមុខគ្នាទាំងឪលោកឯងនេះផឹកតែស្រាម៉ែលោកឯងនេះលេងតែលបែងតកូលលោកឯងនេះតកូលអន់ថាគ្នាតូចចេះស្ដាប់ឮដល់ទៅពេលវាធំទៅវាឮហ្នឹងហើយតែនោះមានឱកាសវាកើតទៅជាហឹង្សាអញ្ចឹងបានព្រះអង្គលោកឲ្យមានការរលឹកញាតញោមឲ្យប្រយ័ត្នពាក្យសម្ដីហើយប្រទេសមួយចំនួនហ្នឹងពេលខ្លះទៀតបំផ្លាញដោយសារតែពាក្យសម្ដីមនុស្សមួយម៉ាត់ទៅណាវិញនិយាយទៅចំមនុស្សដែលវាមហាអំណាចដល់ធំដល់ដូចពួកណាស៊ីស្នាអីហ្នឹងសឹកកើតចេញពីមួយចំនួនការប្រមាថការទៀនរបស់មនុស្សទៅហ្នឹងអញ្ចឹងលោកឲ្យនិយាយដោយមេត្តាវិមនោកម្មគឺនិយាយដោយក្តីស្រឡាញ់ខ្ញុំណោះតែបើពាក្យនឹងបើនិយាយដោយល្អវិញក៏ជាអសុទ្ធមួយចិញ្ចឹមមនុស្សនឹងឲ្យរស់30ឆ្នាំ40ឆ្នាំដល់ទៅធំទៅនោះហ្នឹងហើយ
នឹកឃើញនោះកាលនៅពីតូចនោះលោកគ្រូចៅតការលោកអោបកសោបលោកនិយាយព្រោះណាហ្នឹងវាដូចដាំដូចជាឱសថទឹកមួយវាបតក់ឲ្យនៅដួងចិត្តនឹងចេះតែប្រឹងងើបពីបន្តិចបន្តិចឡើងដែរអញ្ចឹងពាក្យហ្នឹងពីខ្ញុំបើនិយាយខុសវាទៅជាបណ្ដាសាបើនិយាយត្រូវវាទៅជាពួជ័យរបស់មនុស្សបាយទទួលទានតែមួយពេលឆ្អែតតែខ្ញុំតែបើពាក្យសម្ដីនេះបើនិយាយត្រូវដូចចិញ្ចឹមមកជីវិតចឹងឯងវានឹកឃើញពាក្យពីរោះនេះជាអានិសង្សរបស់មេត្តាវិជ័យកម្មទី3លោកថាព្រះលោកឲ្យមានមេត្តាមនោកម្មមានចិត្តល្អចំពោះគ្នាញោមចំពោះញោមញោមចំពោះព្រះសង្ឃព្រះសង្ឃចំពោះព្រះសង្ឃព្រះសង្ឃចំពោះញោមហ្នឹងហើយកុំឲ្យមើលគ្នាក្នុងនៃមិនល្អប្រកបដោយការសម្លឹងទុះពីសពបែបយ៉ាងចុងកាលលោកគ្រូចៅតការបួសមកជីវិតបំរើការងារឲ្យសង្គមមកជីវិតខុសតែបន្តិចចាប់ទាំងអស់អាហ្នឹងក៏មិនគួរដែរហើយញោមចឹងដែរញោមមកវត្តមកជីវិតខុសតែបន្តិចលោកគ្រូចារិកាហ្នឹងចាប់ទោសអូសដំណើរក៏មិនដែរចឹងចិត្តហ្នឹងវាត្រូវតែប្រកបដោយមេត្តាដើម្បីនឹងទប់ស្កាត់ដើម្បីនឹងអនុគ្រោះនៅកំហុសណាមួយដែលយើងជាពុទ្ធបរិស័ទក្តីជាប្រសង្ឃក្តីហ្នឹងធ្វើចំពោះគ្នាទៅវិញទៅមកនឹង3ញាតិញោមណាកាយវាចាចិត្តប្រកបដោយមេត្តាទី4សាធារណភូគីជាពិសេសប្រសង់ញាតិញោមជាអ្នកឲ្យនៅជាអ្នកចែកលៀបឲ្យស្មើគ្នាអាត្មាសំដែងទៅរឿងក្នុងវត្តទេព្រះលោកឲ្យចែកដល់ប៉ុណ្ណេះទៀតញាតិញោមអ្វីជាសាធារណភូគីលោកឲ្យចែករាប់ចាប់តាំងពីរបស់ដែលមាននៅក្នុងបាតដូចថាតបិនបាតមកមានប្រមាណលោកឲ្យបេះចែកគ្នាណែសាធារណពុគ្គីនឹងមានន័យថាលៀបសការៈដែលពុទ្ធបរិស័ទលោកប្រគេនមកវត្តមកអីហ្នឹងលោកឲ្យប្រសងនឹងចែកឲ្យស្មើចែកភិក្ខុសង្ឃរស់នៅនឹងដូចគ្រួសារតែមួយអញ្ចឹងឬក៏គេហៅថាតកូលសក្ខ្យៈនោះតកូលពុទ្ធនោះពុទ្ធបរិស័ទដែលលោកខំបូជាអីទាំងអស់ហ្នឹងមកលៀបទាំងឡាយហ្នឹងជាលៀបដែលថ្វាយចំពោះសង្ឃហើយចែកឲ្យស្មើហ្នឹងហើយចង្កាត់លេងលោកមកវត្ត50អង្គដល់កត់លោកគ្រូចៅតការនោះរួតតែមនុស្សហូបអាហារមិនបានល្ងាចរាងរួតតែអ្នកផឹកក៏ដោះគោមិនបានវាច្រើនវិញទៅនោះដល់40អង្គនោះរួតតែស្វាផឹកមិនបានគួយគោទៅពោះក្រោចក្រោចចេះតែសម្លឹងកត់ចិត្តគ្រូចារិកាហ្នឹងហើយនៅពីក្មេងវាឃ្លានទៅដោះគោចោះមិនបានធំតែក្លិនហ្នឹងវាដូចអាហារទឹកចឹងជាពិសេសលោកអាយុ10ឆ្នាំដល់អីនេះឃ្លានណាស់10មិន10 2 10តែវិវឌ្ឍនាការកំពុងតែពេញនេះឃ្លានណាស់ញាតិញោមទៅដោះគោហ្នឹងបើដូចគុំក្មេងចឹងទៅបានមកកំប៉ុងមកកំប៉ុងមកហ្នឹងសាធារណភូគីនឹងព្រះលោកថាដើម្បីញ៉ាំងសេចក្តីសុខញ៉ាំងសាមគ្គីនៅក្នុងវត្តនឹងឲ្យកើតមានព្រះថេរៈគឺពគ្រូចារិកាចាស់ចាស់ប្រសង់ដែលជាអ្នកដឹកនាំវត្តនឹង
ត្រូវចែកលៀបសការៈរាប់ចាប់តាំងពីរបស់ដែលមាននៅក្នុងបាតនឹងឲ្យទៅភិក្ខុសាមណេរផងគ្នាដែលរស់នៅក្នុងអាវាសតែមួយហ្នឹងព្រះអង្គលោកចេះហើយធូរហ្នឹងហើយវត្តខ្លះលោកគ្រូចៅតកាដែលមានធូរហ្នឹងកក់ក្ដៅណាស់ញាតិញោមព្រះបានដូចមានឪពុកមានព្រះនៅជាមួយអញ្ចឹងណាញាតិញោមណាព្រះវត្តខ្លះលោកគ្រូចៅតកាលោកមិនសូវចាប់អារម្មណ៍នឹងដែរអញ្ចឹងភិក្ខុសង្ឃដែលរស់នៅជាមួយនឹងរហោឋានចេះចាក់ចេញពីឪពុកម្ដាយមកវាកំសត់ហើយមកដល់វត្តនេះកំសត់ទៀតញោមច្រើនតែជីវិតមិនកក់ក្ដៅទេដោយសារតែព្រះអង្គពធារៈចាស់ចាស់ហ្នឹងអត់បានអោបកសោបអត់បានមើលថែរសាព្រះអង្គជុំវិញគ្នារស់នៅជាមួយគ្នាហ្នឹងឲ្យដូចជាបងដូចជាប្អូនព្រោះហេតុដូច្នោះហើយបាននៅក្នុងសារណិយធម៌ព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យមានការចែកនៅលៀបសការៈហ្នឹងឲ្យស្មើពាក្យថាឲ្យស្មើគឺទៅតាមអវ័យដែលភិក្ខុសង្ឃលោកទទួលបានទី5សីលសាមញ្ញតាភិក្ខុសង្ឃញាតិញោមភិក្ខុសង្ឃនឹងត្រូវមានសីលដូចគ្នាញាតិញោមមានន័យថាការបដិបត្តិនៅក្នុងវត្តនឹងឲ្យដូចគ្នាកុំឲ្យមកក្រុមជឿព្រះមកក្រុមទៀតជឿអ្នកតាលោកអានឹងនៅមិនសក់ទេវត្តនឹងមិនយូរធ្វើលបងពាក់កដាលហើយ3កត់ជឿព្រះ2កត់នឹងជឿអ្នកតាដើមពូអ្នកតាអានឹងអត់សក់ទេមួយលេងភ្លេងពេញពីតអាមួយលេងភ្លេងអរៈមិនត្រូវគ្នាពេលលោកថាអត់ទេត្រូវមានសីលសាមញ្ញតាអ្វីសីលសាមញ្ញតាប្រព្រឹត្តដូចគ្នាដល់ថ្ងៃឧបោសថចូលធ្វើឧបោសថជាមួយគ្នាចូលវសាចូលជាមួយគ្នាអង្គកឋិនទទួលកឋិនពីញោមដូចគ្នាអញ្ចឹងណាញាតិញោមភិក្ខុសង្ឃនឹងមិនមួយពួងសមាធិមួយទៅឡើងអរៈហ្នឹងមិនសុកញោមមិនសុកទេបន្តិចឆេះវាហើយហើយតើលោកបែកហើយញោមហ្នឹងក៏បែកដែរហ្នឹងបើមានញោមក្រុមញោមជើងវត្តញោមត្បូងវត្តកុំថាឡាយទៅញោមសំបីទៅឆ្កែក្នុងវត្តហ្នឹងកុំត្រូវគ្នាដែរញោមសាមើលនឹងរឿងពិតណាស់ញាតិញោមហ្នឹងព្រះអង្គលោកត្រាស់សម្ដែងផ្ដាំភិក្ខុថាឲ្យមានសីលសាមញ្ញតាមានថាបដិបត្តិនឹងឲ្យដូចគ្នាហ្នឹងហើយហើយប្រកូនណាម្ចាស់ប្រសង់ព្រះអង្គអើយប្រសង់ក្មេងក្មេងដែលបានទៅរៀននៅសាលាបាលីជាន់ខ្ពស់ជាន់អីក៏ដោយត្រឡប់មកវិញកុំអីបន្តិចលោកគ្រូខុសស្អីបន្តិចលោកគ្រូខុសលោកគ្រូនេះខំដើរសុំកផ្ញើទៅឲ្យលោករៀនហើយរៀនចប់មកវិញលោកគ្រូខុសរហូតងាកខុសងាកខុសលោកគ្រូចាត់ការយើឲ្យទៅរៀនវានឆ្នាំឯងខុសរហូតអាហ្នឹងក៏មិនស្រួលដែរអញ្ចឹងសីលសាមញ្ញតាហ្នឹងឲ្យស្មើហើយប្រកូនណាម្ចាស់ជាព្រះភិក្ខុសង្ឃព្រះអង្គដែលទទួលចំណេះដឹងលោកម្ចាស់ត្រូវមានភាពវៃឆ្លាតគេហៅថាឆ្លាតឆ្លៀសប្រតិពលក្នុងការវិលត្រឡប់មកធ្វើកិច្ចការជាមួយសហគមន៍យើងវិញញោមណាហ្នឹងហើយព្រះអង្គខ្លះបានទៅរៀនបរទេសមកវិញវត្តខ្លួនឯងនោះស្អីក៏ខុសទឹះតាំងពីតោឡើងមិនសល់ហ្នឹងអន់ទេកុំមិនទេ
សហគមន៍យើងនេះមានលក្ខណៈមានស្មារតីដួងពលឹងនឹងផ្សេងចឹងលោកម្ចាស់ត្រូវតែត្រឡប់មកវិញចូលរួហើយសិក្សាអំពីអ្វីដែលជាសារៈសំខាន់នៃសហគមន៍នៃភូមិនៃឃុំរបស់យើងដល់អញ្ចឹងទៅវានឹងនាំឲ្យមានការបដិបត្តិធម៌អាននៅក្នុងវត្តនឹងដូចគ្នាហើយហើយពុទ្ធបរិស័ទអញ្ចឹងណាញាតិញោមសីលសាមញ្ញតានឹងញោមណាហ្នឹងហើយបដិបត្តិធម៌ដូចគ្នាញាតិញោមកុំឲ្យញោមសុំសិលឲ្យមកក្រុមនោះជឿព្រះមកក្រុមទៀតជឿព្រះផងជឿតាណាមួយនៅក្រោយភ្នំនឹងផងអាហ្នឹងអត់សុខទេតែមិនអញ្ចឹងភូមិនឹងបែកជាពីរហើយទៅសិលវត្តពេជ្រសាទៅជាសិលវត្តអីមួយទៀតលលោនឹងឯងតែមិនយូរមិនឆាប់ទិញដីពីអតាធ្វើវត្តថ្មីបែកគ្នាដោយសារតែការបដិបត្តិមិនមានសីលសាមញ្ញតាធូរនឹងសមាញ់អញ្ចឹងញាតិញោមប៉ុន្តែតែមិនប្រយ័ត្នតែមិនរំលឹកធូរនឹងនាំឲ្យមានការបាត់បង់នៅសាមគ្គីនៅក្នុងវត្តអារាមនៅក្នុងភូមិឃុំទី6ទិដ្ឋិសាមញ្ញតាទិដ្ឋិនេះគឺលោកថាឲ្យយល់ដូចគ្នាទីមួយសិលបដិបត្តិដូចគ្នាទីពីរយល់ដូចគ្នាញាតិញោមជឿលើព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូចគ្នាជឿដូចគ្នាញាតិញោមកាលណាតែយើងមានធម៌6គឺសារណិយធម៌ទាំង6នេះហើយវត្តយើងចុះសមាហើយបានសុខហើយតែមិនចឹងទេបបាក់តែសម្ដេចចុះមកដោះស្រាយទៅតឡោនឹងឯងប៉ិនមិនទេវត្តនេះខ្លាចស្ដាច់មិនហ៊ានទេតែនេះកូនណាចុះមកនឹងងឹតមេឃងឹតដីនឹងចរការចាយនឹងនេះទេប៉ិនវត្តខ្លះដែលអត់មានអ្នកបឋមប្រធាននឹងតែមិនយោធទៅបដិបត្តិមិនសូវបានសុខទេញាតិញោមនេះព្រះអង្គត្រាស់សម្ដែងធូននេះពេលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកគួងនៅខោសិតារាមទីបក្រុងរាជគ្រឹះវាមានហេតុកន្លងមកនឹងអ្នកបដិបត្តិធម៌គឺភិក្ខុសង្ឃនឹងញាតិញោមនឹងមិនសូវជាមានសុខនឹងគ្នាមិនសូវជាមានសាមគ្គីភាពនឹងគ្នាទើបព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងធម៌នឹងឲ្យយើងគេទាំងអស់គ្នារលឹកញាតិញោមណារលឹកពិបាកធ្វើបបាក់ធ្វើញាតិញោមតែបើមិនធ្វើវាកាន់តែពិបាកហេតុដែលនាំឲ្យសោកនឹងគឺយោធនឹងទៅបដិបត្តិតិចក្តីច្រើនក្តីញោមត្រូវតែបដិបត្តិទើបអាចបានសោកទើបអាចមានឈ្មោះថាធម្មោហវេរកតិធម្មចារីព្រះអង្គលោកត្រាស់សម្ដែងថាអ្នកដែលបដិបត្តិធម៌នឹងតែងតែធម៌នឹងរក្សានឹងគឺធ្វើឲ្យញោមនឹងបានសុខញោមនឹងបានធូរស្បើយកុំឲ្យថាំងពីដើមម្ដាយចូលវត្តដូចអត់សូវកើតទុក្ខសោះតាំងពីចូលវត្តមកដូចបបាក់ដល់ហើយដូចតឹងទ្រូងសក់ក្របគ្រប់តែកន្លែងអញ្ចឹងយកវាយ៉ាងម៉េចហើយព្រះលោកថាឬបដិបត្តិធម៌នាំឲ្យធូរទ្រូងចាឡូវបរិបត្តិធម៌មិនក៏វាតឹងទ្រូងវិញវាមិនធូរនឹងធូរតឹងទ្រូងយ៉ាងម៉េចអាហ្នឹងខ្លបលឺនិយាយតតគ្នាអញ្ចឹងវាមានរឿងអីវាមិនបានផលឬក៏យ៉ាងម៉េចហ្នឹងហេតុមកវិញយើងរៀនធម៌រៀនបរិយ័ត
តែមិនបដិបដិបត្តិតើអត់បដិបត្តិទោះហើយញោមដូចញោមមានសឡមួយចានអញ្ចឹងណាញោមចាំធរនឹងបានទៅហិត cleanse សឡនឹងនេះដល់យោធរនឹងមកបដិបត្តិទៅឈ្មោះថាភ្លក់រសនៃសម្លនោះហើយបដិបត្តិនឹងបដិបត្តិយ៉ាងម៉េចឧទាហរណ៍ព្រះអង្គត្រាស់សម្ដែងមិញចុងសារណីយធោ6ព្រះលោកអោយរំលឹកញាតិញោមទី1ញោមចាំទេអត់ចាំទេមើលតើ6ក្រេលង្ហិងជាអើយគ្មានទេដឹងតែមិនចាំទេថាដឹងតែមិនចាំទេចាំលោកចាំទីនោះមួយមេត្តាកាយកម្មមានមេត្តាកាយកម្មល្អអ្វីជាមេត្តាកាយកម្មកាយណាដែលប្រកបដោយសុចរិតនោះឈ្មោះថាមេត្តាកាយកាយកម្មហើយមិនបន្ទុះមិនអីសពបែបយ៉ាងនោះអានឹងឈ្មោះថាមេត្តាកាយកម្មហើយធ្វើនឹងញាតិញោមធ្វើទី2មេត្តាវិច័យកម្មពលពាកព្រោះសំសិលហើយកុំកុហកព្រះអង្គយ៉ាងដែរកុំកុហកញោមសំងអស់តែ2តោននេះនិយាយដូចអស់150តោនយ៉ាងញោមមិនកុហកតែនិយាយឲ្យវាយល់ច្រឡំណាអានឹងក៏ឈ្មោះតែកុហកដែរយើងកាន់អានឹងវិជ័យកម្មមេត្តាវិជ័យកម្មនិយាយព្រោះបើនិយាយទៅកាន់ញោមខុសយ៉ាងណាក៏និយាយឲ្យព្រោះបើញោមនិយាយមកកាន់ព្រះអង្គក៏និយាយឲ្យព្រោះមេត្តាកាយកម្មមេត្តាវិជ័យកម្មទី3ញោមមេត្តាមโนកម្មប្រកបដោយមេត្តាចិត្តល្អទី6សាធិអទី4សាធារណភោគីជាអ្នកចែកលៀបឲ្យស្មើណាកន្លែងនេះមានបញ្ហាច្រើនណាបកូនណាជាពិសេសវត្តយើងឥឡូវតាមជនបទរហូតដល់មានពាក្យទំនៀលរបស់មនុស្សមួយចំនួនថាធ្វើវត្តយូរយូរទៅនេះឥតប្រយោជន៍ណាមានអ្នកថាយ៉ាងនេះណាតាមពិតវត្តធ្វើមានប្រយោជន៍យើងមិនធ្វើវត្តឲ្យសត្វនៅទេយើងធ្វើវត្តឲ្យមនុស្សនៅហើយមនុស្សហ្នឹងគឺប្រសង់ហ្នឹងគឺជាជនជាតិខ្មែរជាអ្នកដែលរស់នៅទ្រទ្រង់នៅព្រះពុទ្ធសាសនាហើយវត្តដែលធ្វើហ្នឹងគឺជាជំរកដែលរក្សាតម្កល់អភិរក្សនៅសាសនាផងវប្បធម៌ផងប្រពៃណីផងក្រៅទៅពីនឹងវត្តនឹងក៏ជាកន្លែងមួយដែលចិញ្ចឹមបីបាច់ថែរក្សានៅមនុស្សដែលទទួលនៅរងគ្រោះដោយហេតុណាមួយនៃសង្គមដែលកើតឡើងនៅក្នុងជីវិតដូចជាកុមារកំព្រាចាស់ជរាហើយក៏ជាកន្លែងដែលពុទ្ធបរិស័ទលោកមកសម្រាកសម្រាននៅជីវិតចុងក្រោយដែរគេមិនធ្វើវត្តឲ្យសត្វនៅទេប៉ុន្តែបកូនណាម្ចាស់ព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គត្រង់កន្លែងមេត្តាមโนកម្មនេះកណានឹកឃើញរឿងមួយថាបើសិនជាវត្តយើងកសាងបានហើយធំហើយញាតិញោមយើងមកអញ្ចឹងដោយសទ្ធាទាំងអស់ពេលញោមយើងមានផ្ទះអ្នកភូមិយើងឆេះផ្ទះ
ឬក៏មានទុកលោកម្ចាស់ដាច់ខាតត្រូវតែជាមនុស្សទី1ចូលទៅសួរសុខទុក្ខគាត់ចូលទៅសង្គ្រោះសង្គ្រោះដោយកាយគឺវត្តមានរបស់ព្រះអង្គសង្គ្រោះដោយវាចាលួងលោមញោមជួយពន្យល់ញោមជួយលើកទឹកចិត្តញោមសង្គ្រោះដោយចិត្តមានចិត្តមេត្តាចំពោះអ្នកភូមិព្រោះអ្នកភូមិទាំងអស់នោះគឺជាពុទ្ធបរិស័ទរបស់យើងកំឲ្យពុទ្ធបរិស័ទយើងនាំគ្នាកសាងវត្តមកជីវិតឲ្យដល់ញោមមានរឿងអត់មានណាទៅឲ្យញោមអាហ្នឹងក៏មិនល្អដែរអញ្ចឹងប្រសង់វត្តយើងមិនអាចសឹងឬក៏នៅស្ងៀមបានទេប្រសិនបើពុទ្ធបរិស័ទយើងជុំវិញវត្តហ្នឹងមានសក្តីទុកញោមញីដោយជារាក្តីដោយជាទីក្តីដោយមរណៈក្តីឬក៏ដោយប្រធានសក្តិគ្រោះថ្នាក់ធម្មជាតិណាមួយអីដែលកើតឡើងចំពោះពុទ្ធបរិស័ទយើងបកូនណាត្រូវទៅដល់ទៀតណាត្រូវទៅដល់ព្រោះញោមគាត់បានលះបង់ច្រើនណាស់សម្រាប់វត្តអារាមដាច់ខាតត្រូវដល់មីមកកេះលុយ100,000កកលាស់ករុងក្តីណាលំចាស់ត្រូវទៅដល់ត្រូវតែទៅដល់មិនអាចមិនទៅទេព្រោះវត្តនេះបើអត់ញោមធ្វើកើតទេលំចាស់ធ្វើកើតតែកណាអីធ្វើវត្តកើតតែបើអត់ញោមអត់លោកទាវអត់អីឲ្យបច្ច័យមកទិញសំងមកណាគេឲ្យចឹងទឹកចិត្តរបស់រិទ្ធិដែលដកនៅក្នុងដួងចិត្តនៃអ្នកភូមិហ្នឹងលោកម្ចាស់ត្រូវរក្សាឲ្យបានអត់អាចដេកស្ងៀមបានទេអត់ទេអ្នកកាត់អីកាត់ហ្នឹងដឹងទេអត់ទេអត់ទេអត់ទេវត្តនេះជាវត្តគេហៅវត្តមួយទៀតគេហៅវត្តក្នុងដួងចិត្តហ្នឹងអពវត្តនៅក្នុងជីវិតមនុស្សគឺវត្តគឺជាសក្តិទុករបស់ពុទ្ធបរិស័ទអញ្ចឹងលោកម្ចាស់ត្រូវតែចាក់ចេញពីវត្តនេះវត្តបុរាណឬក៏វត្តតាមប្រវេណីនេះចូលទៅក្នុងវត្តគឺសក្តិទុករបស់មនុស្សលោកអត់អាចដើរកិច្ចបានទេហើយកន្លែងខ្លះទៀតលោកម្ចាស់អត់ត្រូវការអីទេលោកម្ចាស់ត្រូវការញោមត្រូវការតែវត្តមានរបស់លោកម្ចាស់តែប៉ុណ្ណោះអញ្ចឹងវត្តអារាមហើយនឹងអ្នកភូមិនឹងត្រូវនៅជុំគ្នាអញ្ចឹងញាតិញោមអញ្ចឹងណាណាពួកញោមយើងបរិស័ទយើងតិចទឹកមួយដបនេះបានមកនេះមិនមែនទៅសុំគេទេណាណាកើតចេញពីកាសទិញតែនេះណាទៅទិញលុយទៅលុយមិនបោះពុំបានណាវិញវាកើតចេញពីការធ្វើការទៅភ្ជួរស្រែទៅធ្វើការតម្រាំបានតែ100រៀល200រៀល1000យកមកទិញមកដាក់បុណ្យសីមានេះទឹកនឹងវាមកទាំងក្តីមេត្តាវាមកទាំងញើសវាមកទាំងឈាមវាមកទាំងក្តីស្រឡាញ់វាមកទាំងការគោរពអញ្ចឹងតបទៅវិញវត្តត្រូវទៅដើរតួនាទីចូលទៅជួយសហគមន៍យើងវិញកុំសំងំលោកម្ចាស់វាធំល្អតែបើចិត្តលោកគ្រូចារកាធំចំពោះពុទ្ធបរិស័ទទៀតនោះក៏រឹតតែល្អហើយយើងធ្វើអញ្ចឹងយូរមកហើយពុទ្ធសាសនាយើងធ្វើអញ្ចឹងយើងមិនបានធ្វើទេអ្នកខ្លះគេគ្រាន់តែយកស្គរក្របមកដើរចែកតាមភូមិគេអូសទាញបរិស័ទបានទៅចុះវត្តយើងប៉ិនយាកមិនក៏យើងមិនធ្វើអាហ្នឹងគឺមេត្តាមនោកម្មហ្នឹងវាត្រូវមានចិត្តអញ្ចឹងបើកូនណាម្ចាស់បានទៅរួច
ហើយញោមចឹងដែរញាតិញោមបើលោកគ្រូចារកាបួសមកជីវិតហើយជាងកាន់កូនលោកគ្រូខុសបន្តិចនាំនេះស្អប់លោកមកភូមិតម្រាំទៅដឹងរឿងលោកគ្រូសឹកបាត់ស្ដាយព្រះអង្គនោះណាដឹកគុណល្អណាឥឡូវគេចោតលោកចេះចោតលោកសឹកបាត់ស្ដាយណាអញ្ចឹងគ្មានអ្នកណាស្គាល់សុខទុក្ខប្រសងនៅក្នុងវត្តនេះជាងអ្នកភូមិទេហើយក៏គ្មានអ្នកណាស្គាល់ទុក្ខសុខទុក្ខអ្នកភូមិជាងប្រសងនៅក្នុងវត្តនេះដែរអញ្ចឹងសារណិយធម៌ទាំង6ហ្នឹងចម្រើនពរញាតិញោមរលឹកទាំងអស់គ្នាញាតិញោមណារលឹកទាំងអស់គ្នាទាំងប្រសងទាំងប្រសក់ឲ្យមានចំពោះគ្នានឹងគ្នាទៅវិញទៅមកភូមិយើងសហគមន៍យើងនឹងកសាងវត្តហើយនឹងបានប្រយោជន៍មួយទៀតគឺផលដែលកើតចេញអំពីការបដិបត្តិធម៌គឺអានិសង្សពុទ្ធសាសនាគឺពិតអញ្ចឹងលោកទៀមពុទ្ធសាសនាគឺពិតអញ្ចឹងឯងយើងអត់ទៅនិយាយរឿងនាំគ្នាចាំធ្វើបុណ្យឲ្យស្លាប់ទៅនៅឋានសួគ៌ទេគេនិយាយនៅទីនេះនៅចិត្តល្អកាយល្អវាចាល្អចិត្តចែកនៅលៀបឲ្យស្មើគ្នាជាអ្នកមានការបដិបត្តិសិលធម៌នឹងស្មើគ្នាជាអ្នកយល់ឃើញដូចគ្នាអញ្ចឹងកសាងសហគមន៍នឹងបានកសាងឋានសួគ៌លើផែនដីនោះកុំឲ្យតើពេលធ្វើបន់ឡងឡងភ័យខ្លាចទៅអាណាមកលួចស្បែកជើងហេតុមានណាអ្នកលួចមានកូនចៅយើងនឹងអ្នកភូមិនេះអាណាមកលួចមានតែកូនចៅយើងនឹងហើយអញ្ចឹងមានថាភូមិនឹងបរាជ័យឯងគាត់ទៅបង្រៀនមនុស្សកុំឲ្យវាលួចស្បែកជើងមិនទាន់បានផងនោះគាត់ទៅស្បែកជើងយើងនឹងការពារបានផងនោះហើយដួងចិត្តយើងយ៉ាងម៉េចអានឹងយើងយល់ពុទ្ធសាសនាទៅបង្រៀនម៉េចអូកុំឲ្យបាត់ស្បែកជើងនឹងមកគឺទាំងអស់គ្នាអញ្ចឹងអញ្ចឹងធម៌ដែលបដិបត្តិហ្នឹងគឺធម៌ទីនេះឥឡូវនេះអិធិដ្ឋានេទីនេះឥឡូវនេះធម៌ព្រះគឺធម៌ទីនេះឥឡូវនេះហ្នឹងហើយហើយបដិបត្តិប៉ុណ្ណឹងទៅចាំបានផលមិនទៀតចាំគិតហើយសំដែងប៉ុណ្ណឹងបានណាឈប់ហើយមិនសំដែងទៀតទេឈប់ហើយចាំសម្ដេចបច្ចុប្បន្នសីមាលើកក្រោយចាំមកសម្ដែងទៀតសូមថ្វាយកុសលចំពោះសម្ដេចជាម្ចាស់ព្រះពុទ្ធជ័យមនីសម្ដេចព្រះមង្គលរៀងសីប្រគល់នាមម្ចាស់គ្រប់ព្រះអង្គជាពិសេសសូមឧទ្ទិសកុសលប្រគេនចំពោះដួងវិញ្ញាណខន្ធរបស់អតីតបច្ចោតិការបស់ពុទ្ធបរិស័ទដែលលោកមានគុណឧបការៈចំពោះវត្តយើងនេះសូមឲ្យបុព្វការីជនទាំងអស់នោះលោកបានអនុមោទនាបុណ្យបច្ចុប្បន្នសីមាក្នុងថ្ងៃនេះបានទទួលយករៀងខ្លួនឲ្យមួយលើទៀតក៏សូមជូនពរញោមជំទាវអ្នកតំណាងរាស្ត្រញោមទាវឧបៈញោមទាវឧបៈ2ហ្នឹងណាណាពុទ្ធបរិស័ទពុទ្ធបរិស័ទវត្តពេជ្រសាធំធំណាធំធំធំជាងវត្តណាឡោមទៀតណាទៀតញោមច្រើនណាស់បានញោមជួយច្រើនអញ្ចឹងសូមជាពិសេសចំណោះជើងវត្តពេជ្រសាទាំងអស់ញោមណា
ខ្ញុំបានសុខបានចម្រើនមានសុខភាពល្អហើយថែរក្សាវត្តយើងទាំងអស់គ្នាសម្ដេចបានជួយហើយការងារមួយទៀតនៅបន្តមានតែថែរក្សាវត្តទេអត់មានអីទៀតទេខ្ញុំណាហ្នឹងហើយអាត្មាចេះតែនិយាយថាខ្ញុំធ្វើវាអស់30 40 50 60ម៉ឺនដល់ទៅពេលនេះវាបាក់ក្បាលទេទៅប្រាប់ញោមអើយនេះវាហៀញោមបាក់ក្បាលហើយញោមនោះមកធ្វើនេះបានពីរខែញោមអើយតិចទវាខូចហើយញោមនោះមកធ្វើតិចទវាតែយូរយូរទៅញោមហ្នឹងបានដេកទៅធ្វើវាហើយវល់តែលោករំខានកុំតែបច្ចុប្បន្នសមាជប់ខូចអីយើងធ្វើគ្នាយើងទៅប្រកួតណាអូយហ្នឹងហើយបាក់នេះធ្វើនេះរូននេះបានរូអីដាក់ក៏ដាក់ដាក់ពោះក៏ដាក់ទៅកុំឲ្យទៅរំខានគាត់ទៀតយល់ទេព្រោះញោមយកបច្ច័យមកផងមកធ្វើបន់ផងហត់ផោះអាណាចិញ្ចឹមកូនផោះអាណានេះផងមកខ្វល់លោករឿងបាក់នេះបាក់តោនេះទៀតកុំអាហ្នឹងលឺញោមលូច្រើនណាស់ទៅដឹកគុណឯកណាតាំងពីប្រកេនវិហារលោកទៅគ្មានបានសុខទេលោកទេមកតែមិនឈប់តិចនោះអាល្បេះក្បាច់ជើងទៀនហ្នឹងក៏ទៅប្រាប់ញោមហ្នឹងទេគ្មានបានតិចបានពូនយូយូលោកទៀវគាត់នៅឃើញទូរស័ព្ទនឹងមកនឹងចង់កុកខ្យល់ហើយភ័យខ្លាចទាំងលោកប្រាប់ថាខូចវិហារចឹងកុំអីទេណាសមិទ្ធផលនានាដែលញោមថ្វាយហើយត្រូវថែរក្សាព្រោះជាគរុផន់ហើយធ្វើខ្លួនឯងប្រកូនណាម្ចាស់បើថាវាខូចឆ្នាំលៀបឆ្នាំខ្លួនឯងតែបើញោមមានសទ្ធាកុំអីប៉ុន្តែកុំឲ្យក្នុងនេះរំខានទេណាធ្វើឲ្យល្អសម្ដេចបានប្រឹងហើយគណៈឃើញសម្ដេចប្រឹងមករយៈនេះប្រឹងមែនទែនពេជ្រសាសំរងរតនេះសំណាងណាស់លោកគ្រូចារិកាកើតមកលើគំនូត្របអញ្ចឹងប្រកូនណានៅបន្តទៀតគឺថារសាវត្តយើងឲ្យបានល្អដើម្បីថ្វាយកុសលចំពោះសម្ដេចផងហើយពុទ្ធបរិស័ទផងទាំងអស់គ្នាសូមពុទ្ធបរិស័ទទាំងអស់បានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនរីធម្មវិសេសទេសនាដែលសម្ដែងក្នុងវេលាគ្រានេះក៏សន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំង